បាទសូមជម្រាបសួរប្រិមិត្តបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំនឹងធ្វើការសិក្សាបន្តទៅលើការសង់របស់ផ្សំដែលជាមេធាងបាទឬក៏យើងហៅថាការគូសមេធាងនៃរបស់ផ្សំបាទអញ្ចឹងតើយើងគូសបែបណាបាទបន្ទាប់ពីយើងធ្វើការសិក្សាទៅលើបាទតកតងជាមួយនឹងនយោបាយតែតកតងជាមួយនឹងបញ្ញត្តិមួយចំនួននៃរបស់សំរួចហើយនោះដូច្នេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៅក្នុងការគូសបាទឬក៏សង់នៅរបស់ផ្សំជាមេធាងដើម្បីឲ្យបងប្អូនទាំងអស់គ្នាបានយល់បាទដូច្នេះគឺយើងតាមដានទស្សនាទាំងអស់គ្នាដែលយកចិត្តទុកដាក់បាទយើងមើលទៅលើរបស់ទី1នេះគឺខ្ញុំបានដាក់ថាយើងសង្ឃឹមថាបាទយើងនឹងរស់នៅដោយភាវតរភាពបាទអញ្ចឹងនៅក្នុងរបស់ទី1របស់យើងនេះកាលណាដែលគេសួរបែបនេះឬក៏គេដាក់របស់បែបនេះគឺយើងតែងតែសួររកថាតើណាគឺជាឃ្លាឆ្បងហើយត្រឹមណាគឺជាឃ្លារណបហើយឃ្លាឆ្បងហើយនិងឃ្លារណបរបស់យើងភ្ជាប់គ្នាដោយសារតែឈ្នាប់ឃ្លាអ្វីបាទអញ្ចឹងយើងមើលទី1បាទត្រឹមនេះបាទត្រឹមយើងសិលេចនេះគឺជាឃ្លាឆ្បងបាទហើយត្រឹមនេះគឺជាឃ្លារណបបាទគឺចាប់ពីពាក្យថាយើងនឹងរស់នៅដោយភិតរភាពនេះគឺជាឃ្លារណបបាទហើយឃ្លារណបភ្ជាប់មកឃ្លាកាន់ឃ្លាច្បងបានដោយសារតែឈ្នាប់ឃ្លាថានេះបាទគឺឈ្នាប់ឃ្លាថាបាទអញ្ចឹងបើសិនជាយើងស្គាល់ហើយស្គាល់ពីចំណុចសំខាន់ៗហើយអញ្ចឹងតើយើងគូសយ៉ាងម៉េចនៅក្នុងការគូសគឺយើងបែងចែកដូចគ្នាគឺយើងបែងចែកនៅក្នុងកសោមនាមហើយនៅក្នុងកសោមកិរិយាដូចគ្នាបាទហើយនៅក្នុងកសោមនាមរបស់យើងគឺមានពាក្យអ្វីហើយនៅក្នុងកសោមកិរិយារបស់យើងមានពាក្យអ្វីបាទអញ្ចឹងយើងមើលទាំងអស់គ្នាបាទហើយនៅក្នុងនេះយើងមើលនៅក្នុងរបស់របស់យើងយើងចាប់ដើមគូយើងដាក់របស់មុនគេហើយបន្តមកទៀតគឺយើងធ្វើការបែងចែករបស់នឹងជា2ប្រភេទបាទគឺកសោមនាមមួយហើយនិងកសោមកិរិយាមួយអញ្ចឹងយើងស្វែងរកបន្តគឺយើងត្រូវដឹងថាតើត្រឹមណាគឺជាកន្សោមនាមហើយត្រឹមណាគឺជាកន្សោមកិរិយាអញ្ចឹងយើងចាប់ផ្ដើមមើលបាទអញ្ចឹងយើងមើលយើងអានមកថាយើងសង្ឃឹមបាទយើងសង្ឃឹមនេះបាទយើងតទេនេះគឺជាកន្សោមនាមហើយសង្ឃឹមថានេះគឺជាកិរិយាអញ្ចឹងមានន័យថាកន្សោមនាមរបស់យើងគឺមានពាក្យថាយើងមួយទេហើយកន្សោមកិរិយារបស់យើងគឺពាក្យថាសង្ឃឹមថាយើងនឹងរស់នៅដោយភិតរភាពដោយកសោមកិរិយារបស់យើងគឺមាននៅឈ្នាប់ឃ្លាក្នុងនោះគឺពាក្យថាបាទហើយអញ្ចឹងយើងគូសយ៉ាងម៉េចអញ្ចឹងយើងចាប់ផ្ដើមគូសដូចខ្ញុំបាននិយាយអញ្ចឹងគឺយើងដាក់កសោមនាមមួយហើយនិងកសោមកិរិយាមួយអញ្ចឹងកសោមនាមរបស់យើងគឺមានពាក្យតែមួយទេគឺយើងគឺដើរតួជាសព្វនាមបាទសំទោសមិនមែនសព្វទេសព្វនាមណាហើយនៅក្នុងកសោមកិរិយារបស់យើងគឺចាប់ពីសង្ឃឹមថានេះរហូតដល់ភិតរភាពអញ្ចឹងយើងធ្វើការបែងចែកទៀតដោយសារតែនៅក្នុងពាក្យថាសង្ឃឹមថាយើងបាទនឹងរស់នៅដោយភិតរភាពនេះគឺវាមានបែងចែកជា2បាទសង្ឃឹមនេះគឺជាកិរិយាហើយពាក្យថានេះគឺជាបាទឈ្នាប់ឃ្លាបាទហើយយើងចាប់ពីយើងរហូតដល់ភិតរភាពនេះគឺជាបាទកសោមនាមបាទហើយនៅបុះជាមួយនឹងបាទកិរិយាទៀតកសោមកិរិយាទៀតអញ្ចឹងយើងមើលទាំងអស់គ្នានេះបាទអញ្ច
ឹងនៅក្នុងកន្សោមកិរិយារបស់យើងគឺមានបែងចែកជា2គឺកិរិយា1ហើយនឹងបាទ clear enough បាទហើយសូមបញ្ជាក់បងប្អូនទាំងអស់គ្នាផងដែរថានៅក្នុងការគូសនេះគឺយើងអាចគូសបានពីររបៀបបាទគឺរបៀបទី1គឺយើងគូសបែបនេះហើយរបៀបទី2គឺខ្ញុំនឹងធ្វើការពន្យល់នៅខាងក្រោមបន្តទៀតអញ្ចឹងយើងមើលពីរបៀបទី1នេះសិនបាទសារឡើងវិញគឺយើងដល់ត្រឹមកន្លែងកសោមនាមហើយនឹងកសោមកិរិយាហើយកសោមនាមរបស់យើងមានតែមួយទេតែកសោមកិរិយារបស់យើងគឺចាប់ពីសង្ឃឹមថារហូតដល់ត្រឹមនេះហើយនៅក្នុងរបាស់របស់យើងនេះគឺយើងអាចគូសនេះគឺយើងមើលសង្ឃឹមថានេះគឺជាកិរិយាស័ព្ទបាទហើយថានេះគឺជាឈ្នាប់ឃ្លាបាទហើយយើងដល់ភេទរភាពនេះគឺជាបាទវាមានកន្សោមនាមបូកជាមួយនឹងកន្សោមកិរិយាក្នុងនឹងទៀតអញ្ចឹងយើងត្រូវគូសហ្មងអញ្ចឹងយើងត្រូវដាក់កិរិយានេះមួយសិនមកបាទគឺយើងឃើញថាវាមានកិរិយាបូកជាមួយនឹងឈ្នាប់ឃ្លាបាទបូកជាមួយនឹងកន្សោមនាមហើយនឹងបូកជាមួយនឹងកន្សោមកិរិយាធាតុរបស់វានៅក្នុងនឹងបាទអញ្ចឹងនេះសង្ឃឹមនេះគឺជាកិរិយាអានេះគឺជាឈ្នាប់ឃ្លាឯយើងនេះគឺជាកសោមនាមហើយចាប់ពីនឹងរហូតដល់ភេទរភាពគឺជាកសោមកិរិយាអញ្ចឹងយើងគូចាប់ដើមគូគឺយើងដាក់កសោមកិរិយាមកហើយបែងចែកកសោមនាមគឺពាក្យថាសង្ឃឹមបាទហើយយើងបែងចែកជា2មកបាទគឺឈ្នាប់ clear enough គឺ clear enough របស់យើងគឺមាន3ចំណុចសំខាន់គឺឈ្នាប់ clear បាទហើយនឹងកសោមនាមហើយបូកជាមួយនឹងកសោមកិរិយាហើយឈ្នាប់ clear របស់យើងគឺពាក្យថាបាទយើងដាក់នៅក្នុង clear renal របស់យើងនេះគឺយើងចាប់ដើមធ្វើការគូសនៅក្នុង clear renal របស់យើងគឺចាប់ពីថានេះបាទគឺយើងត្រូវបែងចែកវាក្នុងនេះគឺវាមានឈ្នាប់ clear វាមានកសោមនាមហើយនឹងមានកសោមកិរិយាបាទអញ្ចឹងយើងធ្វើនេះឈ្នាប់ clear របស់យើងហើយកសោមនាមរបស់យើងគឺពាក្យថាយើងហើយកសោមកិរិយារបស់យើងគឺពាក្យថានឹងរស់នៅបាទនឹងរស់នៅនឹងគឺជាកិរិយាស័ព្ទឯពាក្យថាដោយភេទរភាពគឺជាកន្សោមនាមមានធ្នាក់ដែលយើងត្រូវបែងចែកវាជា2ទៀតគឺធ្នាក់ហើយនឹងកន្សោមនាមបាទបន្ទាប់ពីយើងគូសបែបនេះហើយគឺយើងត្រូវគូសបាទរង្វង់ជុំវិញនៅ clear renal មិនសំទុះមិនរង្វង់ទេគឺយើងគូសនេះគឺបន្ទាត់ជុំវិញនៅ clear renal នេះបាទយើងដាច់ខាតគឺត្រូវតែគូសឲ្យគេបាទអញ្ចឹងយើងចប់នៅរបៀបទី1ឯយើងមើលរបៀបទី2គឺយើងងាយក្នុងការយល់ជាងបាទវាស្រួលយល់ជាងបាទហើយយើងធ្វើការគូសគឺយើងដាក់លបាស់បាទហើយយើងអត់រំលឹកទៀតទេថាណាជាកសោមជាឃ្លីច្បោឃ្លីណប់យើងគូសយកតែម្ដងបាទគឺនេះយើងដាក់មកហើយបែងចែកជា2ដូចគ្នាគឺយើងចាប់ដើមមើលបាទត្រឹមនេះគឺជាកសោមនាមឯចាប់ពីសង្ឃឹមនេះបាទរហូតដល់ភេទរភាពគឺជាកសោមកិរិយាដែលយើងពិបាកយល់ជាងគេគឺនៅក្នុងកសោមកិរិយាយើងនេះហើយកសោមនាមរបស់យើងគឺមានពាក្យតែមួយទេឥឡូវយើងមើលកសោមនាមរបស់កសោមកិរិយារបស់យើងគឺមានពាក្យថាសង្ឃឹមគឺយើងដាក់មកសង្ឃឹមគឺជាកិរិយាហើយថានេះគឺជាឈ្នាប់ clear គឺយើងគូសមិនបាច់ចាំចេញពី clear renal នេះក៏បានដែរគឺយើងគូសអញ្ចឹងតែម្ដងបាទហើយមួយទៀតគឺយើងនឹងរស់នៅអញ្ចឹងយើងមើលបាទដោយសារតែយើងនេះពាក្យយើងនេះគឺជាកសោមនាមគឺយើងមើលកន្លែង clear ចាប់ពីយើងនេះគឺជាយើងដឹងថាចាប់ពីយើងបាទចាប់ពីយើងនឹងរស់នៅដល់ភេទរភាពនេះគឺជា clear renal អញ្ចឹងយើងយកអា clear renal ហ្នឹងមកបំបែកវាទៅឯងគឺយើងអាខាងនេះគឺខាងឈ្នាប់ clear ខាងឯនេះគឺយើងគូឲ្យហើយអស់ហើយអញ្ចឹងយើងចាប់ដើមមើលនៅក្នុង clear renal បាទគឺយើងនេះគឺជាកសោមនាមហើយយើងត្រូវបែងជា2កសោមនាមនិងកសោមកិរិយាគឺកសោមនាមគឺពាក្យយើងក
ិសមកិយាគឺនឹងរស់នៅបាទគឺមានបែងចែកជា2គឺកិយាហើយនឹងកោមោធោគឺកិសមនេះមានធ្នាក់បាទយើងគូសមកគូសអញ្ចឹងមកបាទកិសមនេះមានធ្នាក់យើងមានធ្នាក់បូកមួយនឹងនាមបាទអញ្ចឹងយើងគូសបែបហ្នឹងណាហើយយើងគូសឲ្យដូចក្នុងនឹងមកក្នុងអញ្ចឹងមកហើយពណ៌ក្រហមនេះគឺយើងគ្រាន់តែបាទ highlight យើងគ្រាន់តែគូសបន្ទាត់លក្ខណៈបែបហ្នឹងឲ្យយើងងាយក្នុងការមើលទេប៉ុន្តែនៅក្នុងពេលប្រឡងគឺយើងអត់មានត្រូវគូសដាក់ពណ៌ក្រហមទេបាទយើងគូសបិចខៀវយើងធម្មតាណាបាទគ្រាន់តែក្នុងនេះគឺធ្វើឲ្យយើងមើលតែប៉ុណ្ណោះបាទអញ្ចឹងនេះគឺជារបៀបនៅក្នុងការគូសដែលយើងអាចគូសបានពីរដែលមានលក្ខណៈខុសគឺត្រង់នេះត្រង់ឈ្នាប់គ្នាតែប៉ុណ្្នឹងឯងឥឡូវនេះយើងមើលមកកាន់របាស់ទី2ខ្ញុំនឹងធ្វើការបង្ហាញថាតើយើងគូសដោយម្ដេចបន្តទៀតបាទអញ្ចឹងដើម្បីអាចគូសបានគឺបងប្អូនទាំងអស់គ្នាត្រូវដឹងថាតើណាគឺជាត្រឹមណាគឺជាឈ្នាប់ឃ្លាអាណាជាណាមួយជាពាក្យឈ្នាប់ឃ្លាបាទហើយពាក្យណាទៀតដែលគឺជាឃ្លាច្បងហើយណាជាឃ្លារណបអញ្ចឹងយើងចាប់ដើមមើលបាទអញ្ចឹងជាមើលកន្លែងពាក្យថាយើងគោរពសិទ្ធជនបរទេសនេះគឺជាឃ្លាច្បងហើយចាប់ពីដែលរហូតដល់យើងនេះគឺជាឃ្លារណបហើយវាភ្ជាប់ដោយសារតែបាទឈ្នាប់ឃ្លារបស់យើងគឺពាក្យដែលបាទដែលនេះបាទអញ្ចឹងនៅក្នុងការគូសយើងចាប់ដើមរកមើលថាតើត្រឹមណាជាកន្សោមនាមត្រឹមណាជាកន្សោមកិរិយាអញ្ចឹងកន្សោមនាមគឺពាក្យថាយើងគូបាទយើងតេនេះទេគឺត្រឹមហ្នឹងហើយគោរពរហូតដល់យើងនេះបាទគោរពសិទ្ធជនបរទេសដែលរស់នៅក្នុងតំណែងគឺជាកន្សោមកិរិយាបាទអញ្ចឹងយើងចាប់ផ្ដើមគូសបាទកន្សោមនាមរបស់យើងតឯងឥឡូវនេះកន្សោមនាមរបស់យើងមានតែសព្ទនាមមួយទេអញ្ចឹងយើងមើលទៅលើកន្សោមកិរិយារបស់យើងគឺកិរិយាគឺពាក្យថាគោរពឯសិទ្ធជនបរទេសគឺជាកន្សោមនាមហើយដែលទាំងអស់នេះគឺជាឈ្នាប់ហើយសិទ្ធគឺជាឃ្លារណបអញ្ចឹងយើងត្រូវគិតថាបាទកិយារបស់យើងបាទត្រកសំកិយារបស់យើងត្រូវបែងចែកជា2កន្លែងណាគឺបាទគោរពបាទគោរពសិទ្ធគឺជាកិយាកសំកិយាឯចាប់ពីត្រឹមនេះម្ដងនេះបាទគឺជាកសំនាមហើយវាមានឃ្លារណបក្នុងនោះអញ្ចឹងយើងត្រូវចាប់ដើមគូសគឺយើងមើលកិយារបស់យើងយើងគូសបែងចែកកសំកិយារបស់យើងបែងចែកជា2គឺកិយាហើយនឹងកសំនាមហើយនៅក្នុងកសោមនាមរបស់យើងគឺយើងបែងចែកជា2គឺនាមមួយហើយនាមយើងគឺជនជាតិជនបរទេសនេះហើយឃ្លារណបរបស់យើងគឺដែលរស់នៅបាទក្នុងប្រទេសយើងអញ្ចឹងយើងចាប់ផ្ដើមបំបែកនៅក្នុងបាទកសោមនាមរបស់យើងនឹងហើយគឺយើងមើលទៅលើឃ្លារណបបាទហើយឃ្លារណបរបស់យើងគឺដែលរស់នៅក្នុងប្រទេសយើងអញ្ចឹងដែលគឺជាសព្វនាមឈ្នាប់ណាកន្លែងហ្នឹងគឺយើងដាក់ថាសព្វនាមឈ្នាប់ពុំមែនដាក់ថាបាទឈ្នាប់ឃ្លានោះទេគឺយើងដាក់ថាសព្វនាមឈ្នាប់កន្លែងហ្នឹងបាទហើយសព្វនាមឈ្នាប់យើងមានបែងចែកជា3សព្វនាមឈ្នាប់កិយាសព្ទហើយនឹងកោមោធោបាទអញ្ចឹងយើងមើលកោមោធោរបស់យើងគឺពាក្យថាក្នុងប្រទេសយើងអញ្ចឹងក្នុងគឺជាធ្នាក់បាទហើយប្រទេសយើងគឺជាកន្សោមនាមហើយគឺយើងគូសហើយគឺយើងត្រូវគូសរង្វង់ជុំវិញនៅបាទឃ្លារណបបាទហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ហើយយើងមើលលបាស់ទី3បាទលបាស់ទី3របស់យើងគឺគេដាក់ថាពិភពលោកមានសន្តិភាព
បាទអញ្ចឹងនេះសន្តិភាពណាបាទកាលណាបាទមនុស្សស្អប់សង្គ្រាមបាទអញ្ចឹងលបាស់វាមានបែងចែកជា2គឺកសោមនាមកសោមកយ៉ាត្រឹមណាកសោមនាមគឺពិភពលោកកសោមនាមហើយមានសន្តិភាពកាលណាមនុស្សស្អប់សង្គ្រាមគឺជាកសោមកយ៉ាហើយយើងមើលត្រឹមណាគឺជាឃ្លៀររណបបាទឃ្លៀររណបរបស់យើងគឺកាលណានេះបាទអញ្ចឹងមានន័យថាយើងបែងចែកវាជាកសោមកិច្ចក្នុងកសោមនាមរបស់យើងគឺពិភពលោកហើយក្នុងកសោមកិច្ចរបស់យើងគឺយើងត្រូវបែងចែកជា2គឺកិច្ចការ1ហើយនិងកសោមនាម1ដែលសារតែចាប់ពីនេះមកជាកសោមនាមហើយយើងចាប់ផ្ដើមបំបែកកសោមនាមរបស់យើងគឺមាន2គឺនាម1ហើយនិងក្នុងនេះគឺកាលណានេះគឺជាបាទឃ្លៀររណបអញ្ចឹងយើងគូសវាជា2មកគឺនាមហើយនិងឃ្លៀររណបហើយយើងចាប់ផ្ដើមមើលក្នុងឃ្លៀររណបរបស់យើងបាទគឺវាមានឃ្លៀររណបកាលណាហើយមនុស្សស្អប់បាទមនុស្សនេះគឺជានាមហើយស្អប់សង្គ្រាមនេះគឺជាកិយាហើយស្អប់គឺជាកិយាសង្គ្រាមគឺជានាមអញ្ចឹងយើងត្រូវបែងចែកវាបន្តទៀតគឺកិយារបស់យើងគឺចែងជាកិយាហើយនិងនាមបាទហើយគឺយើងត្រូវគូសបាទជំវិញនៅក្នុងឃ្លៀររណបរបស់យើងនេះបាទគូសរង្វង់គូសបន្ទាត់នេះណាបន្ទាត់នេះគឺយើងដាក់កំឲ្យវែងពេកគឺយើងដាក់ត្រឹមនេះមកបាទត្រឹមនឹងអូខេអញ្ចឹងបើសិនជាមានចម្ងល់អីបាទអាចសួរខមមិននៅខាងក្រោមវីដេអូបានបាទហើយក៏សូមអភ័យទោសរាល់កំហុសឆ្គងដែលកើតមានដោយអចេតនាបាទដែលមិនបានដឹងជាមុនដោយខ្លួនឯងនោះបាទឬក៏ការពន្យល់ទៅមានការឆ្គងឆ្គងឬខុសផ្ទុយពីគំនិតរបស់លោកគ្រូអ្នកគ្រូសាស្ត្រាចារ្យអីផ្សេងផ្សេងបាទសូមរីគុណដើម្បីជាការស្ថាបនានៅខាងក្រោមបាទវីដេអូនេះមកជាខមមិនមកបាទអរគុណបាទសូមជម្រាបលាបាទជួបគ្នានៅវីដេអូបន្តទៀត